រឿងអ្នកម្ដាយកំសត់ចាំមកបោកអាយតើគាត់អាចទៅសួរបងមកក្តាំងណែណាបងចាស់ម៉ែសាកូន
ដើមម៉េខ្លួនឯងនៅនឹងស្នេហ៍ម៉ែតែខ្ចីលុយបងយកកូនទៅពេទ្យ